អ្នកខ្លះនៅខេត្តក្តីឬនៅភ្នំពេញឬខេត្តផ្សេងៗទៀតអត់ដឹងថាមានកន្លែងជិះសេះពូឥឡូវមានសេះប៉ុន្មានក្បាលនៅនេះពូ នៅក្នុងនេះមាន30ជាង 30ជាងណាបាទបាទពីមុនមាន50ជាងបាទបាទបាទឥឡូវនៅសល់តែ30ជាងទេប៉ុន្តែវាអត់តពូជ ព្រោះតពូជបាទតពូជបាទខ្ញុំចិញ្ចឹមតពូជព្យាយាមតទៅរាល់ឆ្នាំដែរបាទបាទដើម្បីបង្កើតបាទបន្តិចទៀតនេះបងប្អូននឹងបានឃើញថាតើក្រោលសេះរបស់លោកនឹងធំប៉ុណ្ណាបាទហើយពូជសេះល្បីៗដែលលោកនាំចូលមកនេះគឺខ្ញុំចង់ជម្រាបជូនបងប្អូនដែរថាយើងមិនមែនគ្រាន់តែជិះថតលេងបន្តិចបន្តួចនោះទេបាទគឺពូជសេះដែលល្បីៗដែលយើងអាចជិះកាត់វាលចូលព្រៃបានណាបងប្អូនបាទអញ្ចឹងកុំភ្លេចអញ្ជើញតាមដានដូចតទៅនេះបាទប៉ុន្តែមុននឹងចូលទៅដល់ការជិះសេះនោះសូមអញ្ជើញបងប្អូនភ្លក់តែជាមួយយើងខ្ញុំដូចតទៅនេះបងប្អូនបាទខ្លីៗទេបាទបន្ទាប់មកយើងនឹងទៅជិះសេះកំសាន្តទាំងអស់គ្នាបាទគឺសេះនេះសម្រាប់ស្វាគមន៍ភ្ញៀវទេសចរជាតិនិងអន្តរជាតិ សាកមើលឥឡូវនេះបាន2ម៉ាក 2ម៉ាកបាទ បាទអាយ៉ាអានេះរៀងឈ្ងុយជាងមុន បាទបាទ អូ ឃើញមកឈ្ងុយមក បាទរៀងឈ្ងុយជាងមុនបាទប្រពៃណាសុំជួលជាមួយតកែ បាទ តែលិនមួយនៅស្ពានជ្រោយចង្វា បាទអរគុណលោកកដុំពីកាក់ដែលអញ្ជើញមកពីក្រោលសេះនៅសៀមរាបបាទ ខ្ញុំខំស្វែងមកតាំងពីកវត្តក្រុងនៅឆ្វាយសង្គមសៀមរាបអច្ឆរិយៈ បាទ កន្លែងក្រោលសេះមកដល់នេះមកសាកមើលនៅលឺសូរល្បីតែលិនខ្លាំងល្បីខ្លាំង ល្បីហើយថាបងថាថ្ងៃណាមួយនឹងមកដល់ឥឡូវនេះគឺថាមកដល់ដូចបំណងបាទ ឥឡូវនេះមកដល់តាក់ហាងតែលិននៅជិតស្ពានជួយចង្វាហ្នឹងបាទដូចប្រាថ្នាមែន បាទគឺធ្វើ ហើយតាំងពីយកតែលិនហ្នឹងឡងជីងទៅដល់ San Francisco California ទៀត ណាបាទបងប្អូនធ្លាប់ឃើញហើយគេថាបង្ហោះវីដេអូទៅដល់សហរដ្ឋអាមេរិកនោះគឺលោកកដុំពីកាក់នៅសៀមរាបទីតែម្ដងបាទអូខេ ថ្ងៃនេះមានកិត្តិយសដែលបានមកញ៉ាំតែ2ម៉ាកបាទ អូខេ អូជប់ចាប់ជាតិ បាទចាប់ជាតិ ឈ្ងុយជាងមុន បាទឈ្ងុយ ឈ្ងុយឈ្ងុយអឹកជាងមុន បាទ បាទអធិស្ឋានផងខ្ញុំអ្នកសៀមរាបអង្គរនេះនៅនិយាយរដើននៅឡើយទេបាទជាយាមបាទទៅនៅសហរដ្ឋអាមេរិកយូរដែរប៉ុន្តែនៅតែរដើន បាទរដើនរដើនរស់ បាទរដើនសៀមរាបរដើនបាទ គេថារដើនមានស្នេហ៍ រដើនមុនស្នេហ៍ រដើនមុនស្នេហ៍ មិនរដើនមានស្នេហ៍មុនស្នេហ៍ រដើនមុនស្នេហ៍ បាទ អ្នករដើននោះមកមកមកទៅស្អាតដោយសាររដើនទៀត បាទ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  និយាយទៅតាំងពីដើមមកសលៀងខ្ញុំចេះឯងចាសលៀងខ្ញុំចេះឯងក៏ពិតខ្ញុំអៀលគេដែរណាពេលខ្ញុំនិយាយណា តែអ្វីដែលសំខាន់អ្នកសរៀបសូមរាប់អានផង អរព្រគុណនិងអរគុណណាស់ដែលខ្ញុំមានវាសនាមកញ៉ាំតែដ៏ឆ្ងាញ់ប្រសើរនេះ ពូឥឡូវមានសេះប៉ុន្មានក្បាលនៅនេះពូ នៅក្នុងនេះមាន30ជាង 30ជាងណាបាទ បាទពីមុនមាន50ជាង បាទបាទ បាទឥឡូវនៅសល់តែ30ជាងទេ ប៉ុន្តែវាអត់តពូជ តពូជបាទតពូជបាទខ្ញុំចិញ្ចឹមតពូជព្យាយាមតទៅរាល់ឆ្នាំដែរ បាទបាទ ដើម្បីបង្កើតព្រោះនៅប្រទេសយើងកម្ពុជាយើងគឺមានក្រោលសេះតែមួយគាត់ដូចខ្ញុំហ្នឹងបើមានក្រោលសេះគេផ្សេងផ្សេងទៀតដែរប៉ុន្តែគេអត់បម្រើសេវាកម្មដូចខ្ញុំនេះទេ ហាត់ផលដែលដំបូងផុតធ្វើឲ្យពូស្រឡាញ់សេះកើតពីណាមកវិញពូជា កើតដោះចេញមកកាលខ្ញុំទៅនៅអាមេរិកខ្ញុំដើរលេងទៅគាត់ឃើញសេះឃើញអីទៅកូនខ្ញុំក៏ចូលចិត្តខ្ញុំចាប់ផ្ដើមស្រឡាញ់តាំងពីនោះមក អូបាទបាទ បាទហើយខ្ញុំត្រឡប់មកវិញមក បាទ រីថៃមិននៅនេះ បាទបាទ បាទហើយចាប់ផ្ដើមស្រឡាញ់សេះក៏ទិញ1ទិញ2ទិញ3 ជក់បាត់ហើយ បាទជក់ដល់4 5ទៅអូ បាទ ច្រើន បាទបាទ ដល់ច្រើននឹងធ្វើម៉េចឥឡូវ បាទ មានតែមធ្យោបាយបើកក្រោលសេះឲ្យមួយ បាទបាទ ដល់បើក ធំស្អាតទៅ បាទ បាទ ភ្ញៀវមកដល់ខ្ញុំឲ្យគាត់ជ្រើសរើស វាមានចម្ងាយ1ម៉ោង បាទ 1ម៉ោងហ្នឹងក៏ទៅមើលកន្លែងណាខ្លះទៅភូមិអ្នកស្រុកទៅវត្តចកទៅវាលស្រែទៅមើលគេភ្ជួរស្រែទៅមើលតាមបន្លែតាមផ្ទះអ្នកស្រុកតាមភូមិ បាទបាទ 1ម៉ោង បាទ ហើយអ្នកណាដែលអត់អាចចេះជិះសេះឬមួយក៏គីឡូលើសពី90គីឡូដែលខ្ញុំមិនឲ្យជិះ បាទបាទ គាត់ជំរឿសគាត់មានជិះរទេះសេះ អូចេះទេវិញបាទ បាទជិះរទេះសេះទៅបាន1ម៉ោងបាន បាទ ញ៉ាំមកជិះរទេះ បាទ អត់ជិះសេះកើត បាទបាទ បាទអានេះចូលមកគ្រប់2ម៉ោង2 បាទ ម៉ោងវាទៅជិះវាលស្រែបែកបែកគ្នាដែរបើយើងទៅមើលកន្លែងចិញ្ចឹមទា បាទ បាទទៅមើលតាមភូមិបាទបាទហើយបើសិនណាជា3ម៉ោង បាទ យើងធ្លាយទៅដល់វត្តអាទ្វាណាចែកមិត្តភ័ក្តិបងប្អូននៅសៀមរាបនៅកន្លែងក្រសេះសាកមើលតើឆ្ងាញ់ដូចខ្ញុំដែរឬយ៉ាងណា បាទ បាទ នៅមុនគឺបានភ្លក់អានេះហើយគឺឡងឈីងនេះធ្លាប់ភ្លក់ហើយ បាទ ឥឡូវនេះសាកមើលនេះម្ដងមកយាមនេះម្ដងគេបៃតងដូចគ្នាវាព្រួយខុសគ្នាតិចតិចអានេះឆ្មាឆ្មាខ្ញុំជាបាទគេ កាលកាលនារីជប៉ុនមកភ្លក់តែនៅកន្លែងនេះគាត់ថាចងាញ់ចងាញ់ប៉ុន្តែគាត់និយាយភាសាខ្មែរមិនសូវច្បាស់ដូចខ្ញុំខ្ញុំខ្មែរច្បាស់ប៉ុន្តែគ្រាន់តែរដឿនបន្តិច ចងាញ់ចងាញ់ណាស់ ចងាញ់ណាស់ បាទចូលចិត្តខ្លាំងទៅជប៉ុនថាម៉េច ឆ្ងាញ់ឆ្ងាញ់មែនទេខ្ញុំចូល ឆ្ងាញ់មែនតើឆ្ងាញ់មែនតើ និយាយណាបងសម្លាញ់តែបានអឺឲ្យមកភ្លក់តែនៅអឺហាងតែលេងស្ពានជួយចង្វានេះបាទ ខ្ញុំក៏មានកិត្តិយសណាស់ដែរថ្ងៃនេះតែបងក្រុមពីកាក់ជួយមកផ្ទាល់ដល់ថានេះជាកិត្តិយសបំផុតបាទគឺថាមកតាំងពីសៀមរាបក្រោលសេះទៅសៀមរាបនោះបាទគឺមិនមែនចិត្តទេបាទគឺមកពីឆ្ងាយបាទអញ្ចឹងគឺថាសូមជួយភ្លក់មក បាទដល់សប្បាយរីករាយណាស់ខ្ញុំបាទឈ្មោះប៉ាន់សារីអឺចិញ្ចឹមសេះនៅសៀមរាបអង្គរសម្រាប់ទទួលភ្ញៀវទេសចរបរទេសនិងភ្ញៀវទេសចរជាតិយើងនឹងទៅជិះសេះកំសាន្តលេងមានកន្លះម៉ោងមាន1ម៉ោងមានដល់ទៅ2ម៉ោង3ម៉ោងបាទទៅតាមពេលពេលវេលាដែលយើងចង់ បាទ សូម្បីតែអ្នកគ្មានបទពិសោធន៍ជិះកូនក្មេងអាយុ3 4ឆ្នាំក៏អាចជិះសេះបានដែរក៏តែមានគេដើរដឹកហើយនឹងគេចាត់ចែងរៀបចំឲ្យបាទយ៉ាងប្រពៃប្រសើរបាទ បាទចង់បញ្ជាក់ដែរថាសេះហ្នឹងមិនមែនគ្រាន់តែជិះថតទេគឺថាជិះកាត់តាមវាលស្រែជាក់ស្ដែងយើងហ្មងសេះមែនតើមិនមែនគ្រាន់តែថាជិះសំដែងថតថតដូចនៅមុខកទេណាគឺសេះហ្នឹងគឺជិះទៅណាកាត់វាលកាត់ព្រៃបានបាទជិះរាប់ម៉ោងហ្មងបងមិនមែនគ្រាន់ជិះថតឆាច់ឆាច់ទេបាទ ប៉ុន្តែបើសិនណាជាជិះសេះជួយហើយហត់ក្តៅត្រជាក់ចង់តែក្តៅតែនេះ មានតែទទួលទៀតបាទ បាទហើយបើសិនណាជាចង់អឺ មច្ឆា មច្ឆាបាទមានមច្ឆាឡាតេទៀតបាទ